ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទក៏សូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ដែលមានខ្ញុំបាទស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីដើម្បីលើកយកមកអានក៏ដូចជាបទវិភាគចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមាលោកយាយលោកតាសំដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជីវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីនៅក្នុងដៃអស់លោកអ្នកផងដែរនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងកក្រើកស្រុកថៃហើយព្រំសំណាងអាចនឹងប៉ះសនខៅជាជំនុំជុំសងសឹកវាយគូឯកនៅសង្វៀនសុបឆេមក៏ដូចជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពិភពលោក WBC កក្រើកលំភិនីវាយច្រើនគូមែនទែនហើយសុខសង្ឃតែជាកីឡាករលំដាប់កំពូលនៅលំភិនីទៅទៀតអញ្ចឹងក៏បានខាតពេលយើងចូលទៅសាច់រឿងពឹសស្ដារលំអិតដូចតទៅបានបើតាមដំណឹងដែលទទួលបានឆាតស៊ូទៅព្រំសំណាងផ្ទាល់ព្រំសំណាងវាយនៅសុបឆាមស្រុកថៃនៅថ្ងៃទី9ចំណែកឯសនខៅគេក៏វាយនៅសុបឆាមថ្ងៃទី9ដូចគ្នាអញ្ចឹងប្រហែលជាមិនអាចរួចផុតពីគ្នាទេអញ្ចឹងតកតងទៅនឹងសនខៅនិងព្រំសំណាងគឺអាចនឹងជួបគ្នាអាចនឹងជួបគ្នាអញ្ចឹងតកតងទៅនឹងសាច់រឿងនេះពុកម៉ែបងប្អូនថ្ងៃទី9បើសិនជាកីឡាករទាំងពីររូបនឹងជួបគ្នាមែនខ្ញុំគិតថាល្អមើលហើយណាក៏ក្រើកស្រុកថៃហើយហើយជាគូសងសឹកផងដែលសនខៅគេចាញ់ព្រំសំណាងនៅស៊ីបេសចាញ់ព្រំសំណាងនៅស៊ីបេសអញ្ចឹងការយកព្រំសំណាងទៅវាយនៅសុបឆាមជាលើកដំបូងនេះអាចនិយាយថាបានថាជាជំនុំជួបសងសឹកហើយសនខៅនេះគេល្បីតាមពីវាយកែរំចង់ឲ្យបោះបង់ការប្រកួតនៅបាយ័នម្លេះគឺផ្លែកែងរបស់សនខៅនេះប៉ាកែណាហើយមុតមែនទែនក៏ប៉ុន្តែមុតមិនដល់កែងព្រំសំណាងណាគឺបែកតិចដោយសារព្រំសំណាងតែម្ដងអញ្ចឹងកែងព្រំសំណាងគេច្បាស់ជាងណាគេច្បាស់ជាងសនខៅផងក៏ប៉ុន្តែយើងប្រមាថនៅក្នុងការវាស់ស្ទង់បន្តិចបើត្រង់ហេតុផលមួយដែលព្រំសំណាងចេញទៅវាយនៅស្រុកថៃច្បាប់បោះថៃទី1វាយតែ3ទឹកទេអញ្ចឹងគឺអត់មានពេលវេលាដកស្រង់បច្ចេកទេសទេអញ្ចឹងវាប្រមាថបន្តិចដោយសារយើងទម្លាប់វាយ5ទឹកអញ្ចឹងទឹក1ទឹក2ហ្នឹងដូចជាមិនសូវជាប្រឹងប្រមាណទេតែបើសិនជាវាយ5ទឹកវិញយើងមានសង្ឃឹមឈ្នះសនខៅច្រើនតែបើវាយ3ទឹកយើងរៀងប្របាកលេងជាមួយសនខៅបន្តិចណា3ទឹកគឺកលាំងពេញអត់មានពេលវេលាអីញួលញួលអីកាទេគឺទៅដឹងតែវាយហីណាទៅដឹងតែវាយហីអញ្ចឹងនេះជាជំនុំជួបសងសឹកហើយក៏សង្ឃឹមថានឹងប៉ះគ្នាទៅចុះហើយប្រភេទកឡូដូចជាកឡូសនខៅនិងព្រំសំណាងនេះមិនលើសខុសគ្នាប្រមាណទេមិនលើសខុសគ្នាប្រមាណទេអើយបើសិនជាប៉ះគ្នាមែនពុកម៉ែបងប្អូនខ្ញុំនិយាយត្រង់ហ្មងខ្ញុំហ៊ានធានាថាក៏ក្រើកនៅសង្វៀនសុបឆេមហ្មងតានីហ្មងឥឡូវនេះមានអ្នកឧបត្ថម្ភព្រំសំណាង10ដុល្លារឧបត្ថម្ភព្រំសំណាង10ដុល្លារដោយបងប្រុសពីការទៀតបាទពីការទៀតគាត់វេលុយមកហើយនៅឲ្យវេលុយមកឲ្យខ្ញុំអឺគឺមានឈ្មោះថាគឿនវិកលនៅភូមិជ្រាវសង្កត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបគាត់ផ្ញើលុយមក10ដុល្លារឲ្យព្រំសំណាងអរគុណមែនតើបងប្រុសនឹងឲ្យពីការហើយនឹងមានទឹកចិត្តទៀតណានេះគឺជាទឹកចិត្តខ្មែរជួយខ្មែរពិតពិតខ្មែរជួយខ្មែរគាត់ថាគាត់មិនជួយមិនមានលទ្ធភាពអីច្រើនទេគាត់ជាជនពិការទេក៏ប៉ុន្តែគាត់ស្រឡាញ់ព្រំសំណាងចង់ឲ្យព្រំសំណាងហ្នឹងចេញទៅវាយតំណាងឲ្យកម្ពុជាជោគជ័យត្រឡប់មកវិញណាគាត់ពិការតែកាយសម្បទាទេក៏ប៉ុន្តែទឹកចិត្តរបស់គាត់គឺមិនពិការទេដោយបងប្រុសគឿនវិកលនៅភូមិជ្រាវសង្កាត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបឧបត្ថម្ភព្រំសំណាង10ដុល្លារណាឧបត្ថម្ភព្រំសំណាង10ដុល្លារខ្ញុំបើកលុយមុតហ្នឹងហើយលុយទាំងអស់ហ្នឹងគឺខ្ញុំនឹងយកទៅឲ្យបងព្រំសំណាងឬក៏វេឲ្យបងព្រំសំណាងតតតែម្ដងហើយបងប្អូនណាចង់
ឧបត្ថម្ភដល់ព្រំសំណាងជំរុញការលើកទឹកចិត្តរបស់គាត់អាចតាក់ទងមកលេខខ្ញុំបាទផ្ទាល់ដោយ070 57 37 76ខ្ញុំប្រកាសលេខម្ដងទៀត070 57 37 76នឹងគឺលេខរបស់ខ្ញុំបាទផ្ទាល់តែម្ដងមិនលាក់ទេ Facebook ក៏អាចដែរចេះលាក់ដែរយើងធ្វើអ្វីធ្វើឲ្យប៉ិនប្រកាសជួយឲ្យប៉ិនប្រកាសអញ្ចឹងតាក់តងទៅនឹងសាច់រឿងព្រំសំណាងគឺច្បាស់ហើយណា 70% ហើយដែលត្រូវប៉ះជាមួយកីឡាករសនខាងនៅ Super Champ ហើយមួយទៀតអ្វីដែលក៏ក្រើកមួយទៀតណាពុកម៉ែបងប្អូនក៏ក្រើកស្រុកថៃដែរតាក់តងទៅនឹងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់តែមុននឹងចូលការប្រកួតដណ្ដើមខ្សែក្រវ៉ាត់យើងមកមើលកីឡាករគេហៅថាអធិរាជជើងរន្ទះណាប្រលះគ្មានប្រណីព្រំនេះឡាវសំណាងបាទច្រឡំព្រំសំណាងឡាវសំណាងវិលមកសង្វៀនវិញឲ្យពុកម៉ែបងប្អូនឡាវសំណាងសម្រាប់ចិត្តចូលហ្វឹកហាត់គុណខ្មែរម្ដងទៀតដោយត្រៀមខ្លួនចូលរួមប្រកួតក្នុងកម្មវិធី Mafai Cambodia ហើយថាវិការដែលទទួលបាននិងប្រមូលបានពីសម្បរសជនទាំងអស់នឹងយកទៅទិញម៉ូតូកង់3ជូនអតីតអ្នកប្រដាល់គុណខ្មែរពេជ្ររុននេះប្រសិនបើថាវិការគ្រប់ការប្រកួតរបស់ឡាវសំណាងក្នុងកម្មវិធី Mafai Cambodia មិនទាន់ច្បាស់នៅឡើយទេថានៅថ្ងៃណាពិតប្រាកដដោយរងចាំការប្រកាសពីសំណាក់ម្ចាស់កម្មវិធីផ្ទាល់នៅថ្ងៃខាងមុខនឹងឲ្យពុកម៉ែបងប្អូនអញ្ចឹងឡាវសំណាងវិលមកវិញហើយហើយពុកម៉ែបងប្អូនមួយចំនួនប្រហែលជាស្គាល់ហើយពីរន្ទះជើងប្រលះគ្មានប្រណីរបស់ឡាវសំណាងជើងធ្ងន់ណាតើទូស្គាល់ថាឡាវសំណាងជើងធ្ងន់ទាត់មួយជើងសឹងតែរបូតឆ្អឹងចេញពីសាច់ណាជើងឡាវសំណាងក្រាក់សំភោះអូមកយកក្រាក់សំភោះមកបានទៀតណាតតថៃតតថៃខ្ញុំនិយាយត្រង់តតថៃដល់ថ្នាក់ស្លាប់ក្រាក់សំភោះអាហ្នឹងពុកខ្ញុំនិយាយហ្មងថាក្រាក់សំភោះតតថៃស្លាប់ទៅដល់ស្រុកវិញស្លាប់ហ្មងមិនធម្មតាទេជើងធ្ងន់ណាបើថាវាយជាមួយខ្មែរបាត់ជើងហ្មងក្រាក់សំភោះហ្នឹងក្រាក់សំភោះខ្ញុំក៏បានទស្សនាវីដេអូរបស់គាត់ខ្លះៗដែរណាវាយប៉ូលី5កណ្ដោះអូអស្ចារ្យណាហើយកូនខ្មែរយើងគួរតែយកកីឡាករខ្លាំងខ្លាំងធ្វើគំរូហើយចាំមើលថាតើឡាវសំណាងធ្វើបានល្អយ៉ាងណាសម្រាប់ការវិលត្រឡប់មកវិញក្រោយពីខកខានឡាវសូវៀតដូចជា10ឆ្នាំជាងហើយណា10ឆ្នាំជាងហើយហើយបើសិនជាអាចនាំលັບវិបុលឲ្យមកផងណែម្ចាស់អាវមាសគុណខ្មែររបស់យើងណាណានាំមកវិញមកកែងល្អណាស់បាទលັບវិបុលកុំថាឡើយកីឡាករល្អបណ្ណាវាយជាមួយលັບវិបុលតាប្រហែលខ្ទេចសោះមុខហើយណាកែងលេងសើចមិនបានទេលេងសើចជាមួយលັບវិបុលមិនបានទេអញ្ចឹងតាក់តងទៅនឹងសាច់រឿងឡាវសំណាងវិលមកវិញនេះគឺជាដំណឹងល្អមួយណាយើងអាចមានកីឡាករកម្រិតអេមកវិញមួយហើយសម្រាប់គីឡូ6ជាងចំណែកឯមួយឈុតនេះវិញអេមប្រកួតដណ្ដើមខ្សែក្រវ៉ាត់ WBC ច្រើនខ្សែមែនទែននៅលុម្ពិនីនៅថ្ងៃទី15ខែមីនាឆ្នាំ2020ឥឡូវនេះខ្ញុំសូមរៀបរាប់ឈ្មោះកីឡាករត្រុសត្រុសឲ្យពួកម៉ែបងប្អូនស្គាល់បន្តិចគឺមានកីឡាករស៊ីតិឆៃស៊ីតសងភីណងម្ចាស់ខ្សែក៏វត្តក្លូរីណាស៊ីតិឆៃនេះម្ចាស់ខ្សែក៏វត្តក្លូរីចំណែកឯកីឡាករអេភីឈិតភីតម៉ានីបាទភីតម៉ានីម្ចាស់ខ្សែក៏វត្ត WBC នៅសិតពិភពខ្សែក៏វត្តពិភពលោកហើយយតវិឆាប៉អប៊ុនសិតនឹងក៏ខ្សែក្រវ៉ាត់ Top King ស្ពាយចង់បាក់ខ្លួនណានឹងកីឡាករ Yusef នឹងឲ្យពុកម៉ែបងប្អូនស្គាល់ហើយ Yusef នឹងគេមកធ្វើជុះធ្វើភ្លៀងពីមុនគឺប៉ះជាមួយកាយរំចង់យើងដែរហ្នឹងណាប៉ះជាមួយកាយរំចង់យើងដែរហ្នឹងនឹងមួយរូបទៀតគឺកីឡាករ Satan Pha រាជនុនហ្នឹងហើយ Satan Pha រាជនុនសុតសងតែជាកីឡាករកំពូលហើយមានដូចជាសក្រៅភិតយិងឌីណាកូឡាបដាំសចពាកអ៊ូថៃសុតតែខ្លាំងហើយពុកម៉ែបងប្អូនសលំដាប់លំភីនីហ្នឹងស្គាល់បណ្ដាទៅលូឆាកាបាស៊ីឆាគួរហ្នឹងប្រហែលជាមកពីចិនបាទហ្នឹងកីឡាករកាពីតាន់ហ៊ីតយីងឌីនេះគឺជាអតីតម្ចាស់មេដាយមាសព្រឹត្តិការណ៍កីឡាស៊ីហ្គេមកាលពីឆ្នាំ2017គឺកីឡាករឌីសែលឡេក
តែគេដូរឈ្មោះហើយណាគេទៅចូលក្លឹបថ្មីគឺភីតយីងឌីនឹងឯងនឹងកីឡាករមួយរូបទៀតនេះគឺឆាមូថងហ្វៃអធើមួយថៃណាពុកម៉ែបងប្អូនអញ្ចឹងសពសង្ឃតែជាកីឡាករលំដាប់ហើយលំពីនេះញាក់សាច់សង្វៀនចាក់លុយសុតសង្វៀនគេលេងដើមផាន់ស្រុកគេគេលេងអញ្ចឹងកីឡាករគេរីចម្រើនអញ្ចឹងណាអាហ្នឹងជាការប៉ិននៅលំពីនេះលេងចាក់លុយខ្លាំងណាចាក់លុយសាហាវសង្វៀនសង្វៀនលំដាប់បោះថៃមកណាលំពីនេះកីឡាករ LL មកទៅអង្កើតទេណាចូលមិនចោះទេលំពីនេះអញ្ចឹងគេវាយនេះគឺគេវាយតម្ដងខ្សែក្បាត់លំដាប់ណានៅលំពិនីហើយប្រមូលយកមកខ្ទេចហើយសពសឹងតែជាកីឡាករលំដាប់របស់ពិភពលោកដូចជាយូសេបនេះនៅស្រុកថៃវាយរ៉េលណាវាយរ៉េលនឹងកីឡាករបរទេសទេអញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់ដំណឹងល្អគឺព្រមសំណាងប៉ះសនខៅដំណឹងល្អទី2គឺឡាវសំណាងវិលមកកាន់សង្វៀនវិញហើយដំណឹងដែលផ្លាយទី3គឺប្រមូលខ្ទេចហើយយកមកដាក់គ្នាប៉ះគ្នាតដើមខ្សែក្បាត់ WBC World Championship 2020អញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់ក៏សូមបញ្ចប់ជាចុងក្រោយប្រដាល់គេឯងឬក៏គុនខ្មែរប្រដាល់សូមអរគុណគ្រប់និងជម្រាបលាបាទសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង